អភិបាលរាជធានីភ្នំពេញអះអាងថាអាជ្ញាធរបានឲ្យគណៈកម្មការទៅតាមផ្សារនីមួយៗត្រួតពិនិត្យនិងតាមដានអាជីវករដែលលក់ដូរទំនិញតាមផ្សារទាំងនោះដើម្បីកុំឲ្យពួកគេឆ្លៀតឱកាសដំឡើងថ្លៃគ្មានហេតុផលកាលពីថ្ងៃទី14ខែមេសាឆ្នាំ2021ប្រជាពលរដ្ឋបាននាំគ្នាសម្រុកទៅផ្សារដើម្បីទិញសម្ភារៈប្រើប្រាស់និងស្បៀងអាហារស្តុកទុកក្រោយសារសម្លេងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនត្រូវបានគេចែកចាយក្នុងបណ្ដាញសង្គម Facebook ពាក់ព័ន្ធនឹងការបិទភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅរយៈពេល14ថ្ងៃការសម្រុកនាំគ្នាទៅផ្សារទិញសម្ភារៈប្រើប្រាស់និងស្បៀងអាហារស្តុកទុកយ៉ាងគំហុកនោះបណ្ដាលឲ្យត្រីសាច់បន្លែផ្លែឈើជាដើមឡើងថ្លៃទ្វេដងអភិបាលរាជធានីភ្នំពេញលោកខួងស្រេងប្រាប់វិអឌីថាអាជីវករបានលក់ទំនិញតាមថ្លៃដើមវិញបន្ទាប់ពីលោកបានអំពាវនាវទៅពួកគេមិនឲ្យដំឡើងថ្លៃគ្មានហេតុផលក្នុងអំឡុងពេលអាជ្ញាធរបិទភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាខ្មៅគាត់ពីខ្ញុំផ្សព្វផ្សាយទៅអាជីវករគាត់អនុវត្តតាមហើយគាត់លក់តាមថ្លៃដើមមុនពេលដែលបិទគតុបរិធានីវិញយើងក៏ទទួលយកបានយើងក៏តែធ្វើទោសអីគេបើគេបងឧបមាថាគ្នាខុសប៉ុន្តែគ្នាកែខ្លួនហើយតែធ្វើទោសគ្នាមិនកើតអាហ្នឹងរឿងរដ្ឋបាលបាទហើយព័ត៌មានអ្នកចុះក៏ច្បាស់ឲ្យជាងខ្ញុំទៅទៀតខ្ញុំអ្នកធ្វើកិច្ចការងារនេះផ្ទាល់ដៃខ្ញុំតែខ្ញុំមានភ្នាក់ងាររហូតដល់ទៅគណៈកម្មការផ្សារដើម្បីត្រួតពិនិត្យរឿងនេះដូចជាមិនមានបញ្ហានឹងការឡើងទេព្រោះខ្ញុំបានណែនាំគ្រប់ជ្រុងជ្រោយហើយកាលពីថ្ងៃទី15ខែមេសាក្រសួងពាណិជ្ជកម្មបានប្រកាសថាខ្លួនត្រៀមបញ្ចេញស្បៀងមួយចំនួនដើម្បីទប់ស្កាត់ការឡើងថ្លៃទំនិញលើទីផ្សារក្រសួងពាណិជ្ជកម្មឲ្យដឹងថាក្រសួងមានស្បៀងគ្រប់គ្រាន់សម្រាប់បញ្ចេញនៅពេលនេះត្រៀមទុកទម្រាំបញ្ចប់ព្រឹត្តិការណ៍20កុម្ភៈផងដែរអ្នកនាំពាក្យក្រសួងពាណិជ្ជកម្មលោកប៉ែនសុវិជិត្រមានប្រសាសន៍ថាក្រសួងបានចាប់ផ្ដើមលក់អង្ករនិងមីចល័តក្នុងរាជធានីភ្នំពេញដូចជាផ្លូវវែងស្រេងស្ទឹងមានជ័យជាដើមហើយការលក់នេះមានតម្លៃទាបជាងទីផ្សារដើម្បីសម្រួលដល់ប្រជាពលរដ្ឋក្នុងអំឡុងពេលវិបត្តិជំងឺ COVID-19 នេះយើងមានស្បៀងគ្រប់គ្រាន់ហើយទាំងនេះយើងក៏មិនមែនអាងតែស្បៀងនេះយើងក្នុងឃ្លាំងដែរយើងក៏មានប្រភពផលិតបន្តបន្តដែរសូមជំរាបថារដូវប្រមូលផលរបស់យើងទាំងនឹងកន្លងផុតយើងមានផលស្រូវផលអង្ករនោះច្រើនយើងអាចនឹងប្រើប្រាស់ស្បៀងជាអង្ករហ្នឹងគឺថាមិនភ័យខ្លាចមានការខ្វះខាតទេពីព្រោះជាផ្សារខាងអង្ករយើងមានសល់សម្រាប់នាំចេញអញ្ចឹងហើយអានាំចេញហ្នឹងសម្រាប់ប្រើប្រាស់ក្នុងស្រុកហ្នឹងយើងមានគ្រប់គ្រាន់សម្រាប់ទប់ទល់នឹងបញ្ហាខ្វះខាតក្នុងពេលនេះហើយចំណែកខ្ញុំរំលឹកម្ដងទៀតថារោងចក្រមីយើងក៏នៅតែមានលទ្ធភាពផលិតរោងចក្រត្រីខកំប៉ុងផ្សេងផ្សេងក៏យើងមានប្រភពទទួលទិញហើយប្រភពមួយចំនួនទៀតដែលបន្លែបកាក៏នៅតែមានប្រភពផលិតផ្គត់ផ្គង់សពបែបយ៉ាងលោកប៉ែនសុវិជិត្របានឲ្យដឹងថាតម្លៃអង្ករផ្កាម្លិះ 175,000 រៀលក្នុងមួយបាវអង្ករផ្កាខ្ញី 120,000 រៀលក្នុងមួយបាវអង្ករនាងខុន 110,000 រៀលក្នុងមួយបាវអង្ករនាងមិញ 100,000 រៀលក្នុងមួយបាវនឹងតម្លៃមីជាតិមួយកេះ24កញ្ចប់16,000រៀលក្នុងមួយកេះ